មានរឿងអីគេអូនអត់លុយចាយឲ្យលុយអូនខ្លះបានអត់ណាណាចាំមើលហៅឲ្យបងនេះបានណាលុយចេញចារឹកសិនមកហើយធ្វើឲ្យខ្ញុំស្ទើរដួលដាច់ការទៀងតាស្រីមិនធ្លាប់ថាអីលើលឺស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ